នមោតស្សៈភវតោអរហតោសម្មាសម្ពុទ្ធស្សៈនមោតរតនតយស្សៈខ្ញុំបកណាសូមលើកកំបងអធិនិមស្ការការថ្វាយបង្គំចំពោះព្រះរតនត្រ័យទាំង3ដោយសេចក្តីគោរពកោតក្រែងសូមមកតាចំពោះសម្តេចព្រះសង្ឃរាជាសក្តីព្រះសង្ឃនាយកសម្តេចព្រះសង្ឃនាយករងប្រធានព្រះមន្ត្រីសង្ឃគ្រប់ព្រះឋានានុក្រមដោយសេចក្តីគោរពសក្ការៈនមស្ការចំពោះព្រះធិរៈអធិរៈគ្រប់ព្រះអង្គដែលមានប្រវត្តិមាននៅក្នុងទីនេះដោយសេចក្តីគោរពសក្ការៈនិងចម្រើនពរដល់លោកមហាបាសិកាសូមទាំងញាតិញោមពុទ្ធបរិស័ទគ្រប់រូបទាំងអស់ដែលបានអញ្ជើញមកស្ដាប់ទីនេះក្តីនិងស្ដាប់តាមរណោនៃវិសុទ្ធក្តីក៏ដូចជាទស្សនាតាមកិច្ចការទូទៅក្តីចម្រើនពរទាំងអស់គ្នាបានឲ្យសេចក្តីរកអានក៏ឥឡូវយើងបានសិក្សាជាបន្តទៅទៀតក៏នៅក្នុងអ្នកលកបានអសូរទី8ជាបន្តទៅទៀតណានៅក្នុងវងនិគម201និង202ហ្នឹងជាវងនិគមបញ្ចប់នៅក្នុងសូត្រនេះក៏នៅក្នុងតំព័រ361តទៅក៏ហើយនៅក្នុងនោះមានសេចក្តីថាមនីពុអនរុទ្ធឧបាសកនៅក្នុងធម្មវិន័យនេះរមែងឬឧបាសកឈ្មោះនេះមានមរណកាលធ្វើហើយឧបាសកនោះព្រះមានព្រះភិយទ្រង់ជាកថាជាអោបបាតិកៈកំណើប្រិណពានក្នុងលោកនោះមានសភាពមិនត្រឡប់ចាក់លោកនោះមកវិញឡើយព្រោះអស់នៃអរហន្តិយសង្យោជាអ្នក5ដូច្នេះឧបាសកនោះបានយល់ឃើញអ្នកមានអាយុនោះដល់ខ្លួនឯងឬបានលើសតមកថាអ្នកមានអាយុនោះមានសល់យ៉ាងនេះដូចនេះខ្លះអ្នកមានអាយុនោះមានធម៌យ៉ាងនេះដូចនេះខ្លះអ្នកមានអាយុនោះមានបញ្ញាយ៉ាងនេះដូចនេះខ្លះអ្នកមានអាយុនោះមានវិហារធម៌យ៉ាងនេះដូចនេះខ្លះអ្នកមានអាយុនោះមានវិមុតយ៉ាងនេះដូចនេះខ្លះឧបាសកនោះរលឹកឃើញនៅសទ្ធាសោសតតចក្កៈនិងបញ្ញារបស់ឧបាសកនោះហើយក៏បង្អោចិត្តទៅដើម្បីភាពដូចនេះមនីពុអនរុទ្ធយ៉ាងនេះឯងឈ្មោះថាថាសវិហារធัวរបស់ឧបាសកមនីពុអនរុទ្ធឧបាសកក្នុងធម្មវិន័យនេះរមែងឮថាឧបាសកឈ្មោះនេះមានមរណកាលធ្វើហើយឧបាសកនោះព្រះមានព្រះភិយទ្រង់ជាកថាជាសកតិគាមិបុគ្គលនឹងមកកាន់លោកនេះម្ដងទៀតហើយធ្វើនៅទីបំផុតនេះទីបំផុតទៅព្រោះអស់ទៅនៃសង្យោជនៈ3មានរាគៈទោសៈមោហៈសាស្ដាងដូច្នេះឧបាសកនោះបានយល់ឃើញអ្នកមានអាយុនោះដល់ខ្លួនឯងឬបានលើតតមកថាអ្នកមានអាយុនោះមានសារយ៉ាងនេះដូច្នេះខ្លះមានធម៌យ៉ាងនេះពេលមានបញ្ញាយ៉ាងនេះមានវិហារធម៌យ៉ាងនេះអ្នកមានអាយុនោះមានវិមុតយ៉ាងនេះដូច្នេះខ្លះឧបាសកនោះរលឹកឃើញនៅសទ្ធាសីលសត្តចក្កនិងបញ្ញារបស់ឧបាសកនោះហើយក៏បង្អោនចិត្តទៅដើម្បីភាពដូច្នេះមនីពុអនរុទ្ធយ៉ាងនេះឯងឈ្មោះថាថាសវិហារធัวរបស់ឧបាសកពុអនមនីពុអនរុទ្ធឧបាសកក្នុងធម្មវេទនេះរមែងឮថាឧបាសកឈ្មោះនេះមានមរណកាលធ្វើហើយឧបាសកនោះ
ព្រះមានប្រភេទទ្រង់ជាកថាជាសោតាបន្នបុគ្គលមានសភាពមិនធ្លាក់ចុះក្នុងអបាយជាបុគ្គលទៀងមានសម្ពោធិជាទីប្រព្រឹត្តទៅក្នុងខាងមុខព្រោះអស់នៃសង្យោជាអ្នក3ដូច្នេះឧបាសកនោះបានយល់ឃើញអ្នកមានអាយុនោះដល់ខ្លួនឯងឬបានលើតតមកថាអ្នកមានអាយុនោះមានសិលយ៉ាងនេះដូច្នេះខ្លះមានធម៌យ៉ាងនេះពេមានបញ្ញាយ៉ាងនេះមានវិហារធម៌យ៉ាងនេះអ្នកមានអាយុនោះមានវិមុតយ៉ាងនេះដូច្នេះខ្លះឧបាសកនោះរលឹកឃើញនៅសទ្ធាសីលៈសតៈចក្ខៈនិងបញ្ញារបស់ឧបាសកនោះហើយក៏បង្អោនចិត្តទៅដើម្បីធៀបដូច្នេះម្នាក់ពួកអនុរត់យ៉ាងនេះឯងឈ្មោះថាផាសវិហារធម៌របស់ឧបាសកវងនឹងទៀប202ម្នាក់ពួកអនុរត់ឧបាសិកាក្នុងធម្មវិន័យនេះរមែងលើឧបាសិកាឈ្មោះនេះមានមរណកាលធ្វើហើយឧបាសិកានោះព្រះមានប្រភេទទ្រង់ជាកថាមានសភាពជាអោបបាតិកៈកំណើតបរិណពាតក្នុងលោកនេះមានសភាពមិនត្រឡប់ចាក់លោកនេះមកវិញឡើយព្រោះអត់ទៅនៃអរម្ភាគិយសញ្ញោជនៈ5ដូច្នេះឧបាសិកានោះបានយល់ឃើញនាងនោះមានខ្លួននោះដល់ខ្លួនឯងឬបានឮតតមកថានាងនោះមានសារយ៉ាងនេះដូច្នេះខ្លះមានធម៌យ៉ាងនេះពេមានបញ្ញាយ៉ាងនេះមានវិហារធម៌យ៉ាងនេះនាងនោះមានវិមុតយ៉ាងនេះដូច្នេះខ្លះឧបាសិកានោះរលឹកឃើញនៅសទ្ធាសីលៈចិត្តសតៈចក្ខៈនិងបញ្ញារបស់ឧបាសិកានោះហើយក៏បង្អោនចិត្តទៅដើម្បីធៀបដូច្នេះម្នាក់ពួកអនុរុទ្ធយ៉ាងនេះឯងឈ្មោះថាផាសវិហារធម៌របស់ឧបាសិកាម្នាក់ពួកអនុរុទ្ធឧបាសិកាដល់ធម្មវេណីនេះរមែងលើថាឧបាសិកាឈ្មោះនេះមានមរណកាលធ្វើហើយឧបាសិកានេះព្រះមានប្រភេទទ្រង់ជាកថាជាសកតិជាមិនីបុគ្គលនឹងមិនមកកាន់លោកនឹងមកកាន់លោកនេះម្ដងទៀតហើយធ្វើនៅទីបំផុតនេះទុកព្រោះអស់ទៅនៃសញ្ញាជាអ្នក3មានរាគៈទោសៈមោហៈស្រាប់ដើងដូច្នេះឧបាសិកានោះយល់ឃើញនាងនោះដល់ខ្លួនឯងឬបានឮតតមកថានាងនោះឯងមានសារយ៉ាងនេះដូច្នេះខ្លះមានធម៌យ៉ាងនេះពេមានបញ្ញាយ៉ាងនេះមានវិហារធម៌យ៉ាងនេះនាងនោះមានវិមុតយ៉ាងនេះដូច្នេះខ្លះឧបាសិកានោះរលឹកឃើញនៅសទ្ធាសីលៈសតៈចក្ខៈនិងបញ្ញារបស់ឧបាសិកានោះហើយក៏បង្អោនចិត្តទៅដើម្បីធៀបដូច្នេះម្នាលអនុរុទ្ធយ៉ាងនេះឯងឈ្មោះថាផាសវិហារធម៌របស់ឧបាសិកាម្នាលអនុរុទ្ធឧបាសិកាក្នុងធម្មវិន័យនេះរមែងលើថាឧបាសិកាឈ្មោះនេះមានមរណកាលធ្វើហើយឧបាសិកានោះព្រះមានប្រភាកទ្រង់ជាកថាជាសោតាបន្នបុគ្គលមានភាពមិនធ្លាក់ចុះក្នុងអបាយជាបុគ្គលទៀងមានសម្ពោធិជាទីប្រព្រឹត្តទៅក្នុងខាងមុខព្រោះអស់ទៅនៃសង្យោជាអ្នក3ដូច្នេះឧបាសិកានោះយល់ឃើញនាងនោះដល់ខ្លួនឯងថាដល់ខ្លួនឯងឬបានលឺតតមកថានាងនោះមានសរយ៉ាងនេះដូច្នេះខ្លះនាងនោះមានធម៌យ៉ាងនេះដូច្នេះខ្លះ
នាងនោះមានវិហារធម៌យ៉ាងនេះដូចស្នេះខ្លះនាងនោះមានវិមុតយ៉ាងនេះដូចស្នេះខ្លះឧបាសិកានោះរលឹកឃើញនូវសទ្ធាសីលៈសតចក្កនិបញ្ញារបស់ឧបាសិកានោះហើយក៏បង្អោនចិត្តទៅដើម្បីធៀបដូចនេះមនីពុអនរតយ៉ាងនេះឯងឈ្មោះថាផាសវិហារធម៌របស់ឧបាសិកាមនីអនរតហេតុដូច្នេះបានជាតថាគតជាកក្នុងដំណើររបស់ពួកសាវកដែលធ្វើមរណកាលកន្លងទៅហើយថាសាវកឯណោះកើតក្នុងទីឯណោះសាវកឯណោះកើតក្នុងទីឯណោះដើម្បីនឹងឲ្យជនស្ញប់ស្ញែងក៏ទេដើម្បីនឹងឲ្យដើម្បីនឹងប្រឡងជនក៏ទេដើម្បីអានសង្ឃគឺលៀបសការៈនិងសេចក្តីសរសើរក៏ទេឬគិតថាឲ្យគេស្គាល់តថាគតក៏ទេដែរមនីពុអនរតកលបតទាំងឡាយអ្នកមានសទ្ធាមានសេចក្តីត្រេកអរខ្លាំងមានបាមកជាក្លៀវខ្លាកលបតអម្បាលនោះលោកបានស្ដាប់នៅជាកនោះហើយតែបង្អោនចិត្តទៅដើម្បីធៀបដូចនេះមនីពុអនរតការជាកនោះតែប្រព្រឹត្តទៅដើម្បីប្រយោជន៍នឹងសេចក្តីសុខដល់កុលបុត្រទាំងឡាយនោះអស់កាលជាយូរអង្វែងលោកព្រះដ៏មានប្រភាកទ្រង់ប្រាសភាសិតនេះចប់ហើយព្រះអនុរុទ្ធមានអាយុក៏មានសេចក្តីពេញចិត្តត្រេកអរចំពោះភាសិតរបស់ព្រះដ៏មានប្រភាកចប់អ្នកលកបានសោទី8សូមអនុមោទនីណែនេះគឺជានៃទាំងស្រុងគណៈនៅក្នុងវងគៀប201និងវងគៀប202នេះតែប្រតិបត្តិគៀបអបានសួរទៅប្រុសបន្តែប្រុសចំពោះណាដល់ប្រុសចំពោះឧបាសកនិងឧបាសិកាទាំងឡាយដែលជាអ្នកមាននៅខាងសុវិហារធម៌នឹងគឺជាការនៅសម្បាយនៅក្នុងវិហារធម៌គឺនៅក្នុងការបដិបត្តិទាំងឯងណាគឺសម្បាយនៅក្នុងការបដិបត្តិណាអញ្ចឹងនៅក្នុងចំណុចនេះគឺជាតនចំពោះណាញាតិញោមពុទ្ធបរិស័ទទាំងអស់ដែលជាបានស្បដែលជាបានការណាដែលសម្គាល់ណាដែលសម្គាល់នៅខ្លួនឯងថាជាបានស្បជាបានការបាននោះណាបើថាមិនចាំអីច្រើនមិនចេះអីច្រើនចាំសភោ5នឹងបានណាណាសទ្ធាសីលៈសតៈចក្កនិបញ្ញានឹងដែលធ្វើឲ្យមានសេចក្តីក្លាហានណាមានសេចក្តីក្លាហានមានសេចក្តីមានចិត្តនៅក្នុងការនៅក្នុងការបដិបត្តិអញ្ចឹងនៅក្នុងប្រសពនេះដែលចិត្តមានវិភាគព្រះអង្គទ្រង់បានប្រកាសដែរណាក្នុងប្រសពនេះគឺមានទៅដល់6ចំណុចណាដែលយើងណាគួរចំណាំគួរកត់សម្គាល់ណាទីមួយនោះគឺនិយាយអំពីសេចក្តីត្រេកអរនៅក្នុងព្រះវិចារយៈព្រះថាព្រះវិចារណាគឺជាព្រះវិចារយៈធម៌ដ៏ប្រសើរនឹងទីទីនិយាយអំពីអសវៈណានិយាយអំពីការសាសួរនៃអសវៈនឹងតែព្រះទៅវិញទីតាមសួរនៅអសវៈណាដែលសាវកទាំងឡាយនឹងឯងបានអស់ហើយណាហើយព្រះសម្មាសម្ពុទ្ធនឹងគឺព្រះអង្គថាគឺជាអ្នកអស់នៅឯអសវកទាំងឡាយនឹងអញ្ចឹងបាននៅក្នុងប្រសូតនេះនៅក្នុងវិញ្ញាណទាំងទៀត
កាយ147ណាដែលនិយាយអំពីអាប្រយ័ត្នហ្នឹងគឺមានដំណេកគឺជាបោះសម្ដែងទីណាវត្ថុខ្លះគូសេវត្ថុខ្លះដែលគូសេទីច្បាស់វត្ថុខ្លះដែលអង្គួរលះបង់ឲ្យជាដើមណាដល់ចំណុចទី3ណាក្នុងកសោនេះគឺនិយាយអំពីថាបរិហារធម៌របស់ភិក្ខុណាអាចបរិហារធម៌របស់ភិក្ខុនោះគឺការបដិបត្តិគឺការបដិបត្តិរបស់ភិក្ខុខ្លះដែលបានបានបុរដោសធាហើយនៅក្នុងការបដិបត្តិក្នុងការបដិបត្តិដោយនាមដោយចោលចំពោះព្រះពុទ្ធិកាទេណានឹកឈ្មោះថាជាអ្នកដែលបុរដោសធាណាកណ្ដាលព្រះចាស់របស់អង្គបុរដោសធាក៏យ៉ាងបែបនេះបងចង់ដែរថាថាទីដបងមកថាមិនបុរអីដែរណាដល់បងយូរយូរនេះគឺរីរីតែទៅមានសុភាការពិដាក់ទៅមានសុភាប៉ុន្តែដល់មកបុរមកបុរឆ្មងណាណាដូចជាព្រះការប្របាក់អញ្ចឹងលោកមានសុភានៅក្នុងព្រះជោគរបស់លោកណាព្រះអរក្នុងការបដិបត្តិលោកបណ្ដាលនៅក្នុងវត្តទៅណាគឺលោកបានតាំងហើយឆាហើយហ្នឹងលោកតែងតែដាក់និមន្តទៅកាន់ព្រៃណាដើម្បីចម្រើនដល់ឆ្នាំចំណែកចំណុចទី4និយាយអំពីការសុខារពររបស់ពុទ្ធិកោណៃដែរដូចជាអ្នកផតិកម្មចត្នាណាការសនាធិរីគឺនាងពុទ្ធិយសោធរាឯងណានឹងដែលបានស្ដាប់ធម៌ពីព្រះធម្មទេសនាហើយឆောင်းបដិបត្តិអស់បានរយៈពេលតែ7ថ្ងៃទៅនាងបានសម្រេចជាព្រះអរហន្តផងណាគឺបានជាព្រះអរហន្តអរហន្តបុគ្គលនឹងគឺការព្រៃអរក្នុងការបដិបត្តិក្នុងធម៌ណាចំណុចទី5និយាយអំពីខាងគរិហារធម៌របស់បានសត្វខាងគរិហារធម៌របស់បានសត្វនេះគឺការបដិបត្តិគឺត្រីអរនៅក្នុងនៅក្នុងសុភាណាដូចជាលោកសុភ័យអាណបណ្ឌិតឯជាដើមលោកត្រីអរនៅក្នុងសុភាសំដៅតែអស់ហើយនៅរបស់ពុទ្ធបរិស័ទក៏លោកនៅតែត្រីអរណានៅសល់តែបរិស័ទផងដែលមិនមែនជារបស់បណ្ឌិតលោកនៅតែបរិស័ទនៅដល់ចំណុចទី6ណានិយាយអំពីផាសុវិហារធម៌របស់ពុទ្ធបរិស័ទណាដូចជាបានជាបញ្ហាគឺរបស់សកលនេះឯងតែមានសេចក្តីព្រៃអរចំពោះការបដិបត្តិក៏ដូចជាការលះនៅត្រកសុនរបស់ខ្លួនដល់ក្នុងការចំណាយសុភាដូចជាយើងពុទ្ធបរិស័ទទាំងអស់ហើយសុទ្ធតែជាអ្នកមានសុភាហើយទៅបានបំពេញដល់ក្នុងព្រះពុទ្ធសាសនាបានណាតែចឹងនៅក្នុងសូត្រខ្ញុំកាន់ឆ្នាំធៀបទាំងបានតែចូលរួមនៃវិក័យគឺជាសង្ខេបនៅចំណុចខ្លះៗក្នុងប្រសពនេះណាសូមសូមអរគុណកម្មជីទទួលពុទ្ធចាស់ដែលជាអ្នកសម្រាប់ស្គាល់ដើម្បីបំពេញលំហែសូមអនុមោទនីបានកោរឡើងយោគុណពលិថាគ្រប់គ្នាដែលមានសេចក្តីនៅតាមទៅស្គមពលបានយើងសរសើរពីចောင်းប្រទោសស្គមនៅឡាក់បានច្បាស់បានបានបានទៅហើយមកគឺជាចាអធិប្បាយពីក្រៅនេះទៅសូមជាការគោរពសេចក្តីនៃសូមដើម្បីឲ្យជាគោរពរបស់ស្ថាប័នយល់ដឹងទៅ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 ទ
សូមការសម្ដែងបុសិនបាអរមានការគោរពស្ដីថាព្រៃទេក្នុងបាទក្នុងការចាប់វិស័យតាមសម្ដែងព្រៃនោះបាទកាយឯងទៅជាកាយកាហើយក្តីព្រោះជាគោរពស្ដីលើការជំរុញចិត្តដាក់វិការចង់ចាំទៅឆាប់លើថាឲ្យគឺអាបីកំណត់សេចក្តីទាំងអស់នៃព្រះសូរតាមពីដែលរួមរួមប្រមាណនេះអញ្ចឹងប្រសពនេះជាញោមតើថ្ងៃដែលទទួលរួមព្រះមហាសង្ឃព្រះអង្គទ្រង់ទ្រង់នៅក្នុងព្រៃចាបលាតាវ័នព្រៃចាគឺចិត្តប្រកបលាតាណាពីត្រង់នោះបានស្គាល់ថាអាឡាកាបានតែដោយតែស្ដេចស្វាដែលជាព្រះរពោទិស័កចង់បរិពោទឹកដែលមានអត្តរពោហើយយើងមិនអាចដើម្បីចូលទៅបានក៏គួរទៅដល់បបោកណាដែលមានផ្នែកដូចជាដើមសត្វឲ្យខ្លួនណាគឺទៅជារយោសម្រាប់បរិបូរណ៍តែបានទេអាចទៅក្នុងអាចបានទឹករូបរាងនៅលើទៅនៅកន្លែងទៅក៏ហៅរបស់នឹងថាណឡកៈបាទហើយព្រះបាទសពរអង្គទ្រង់គង់នៅក្នុងទីដែរវាជាសម័យដែលកុលបុត្រដែលជាអ្នកមានយួរចេញពីសច្ចៈប្រកបគឺបានទៅពីការដែលព្រះសម្មាសម្ពុទ្ធទ្រង់ទៅប្រោសនៅព្រះញាណរបស់ព្រះអង្គត្រង់វិបាកនឹងបានប្រកែទីចិត្តវិស្នាព្រះអង្គដែលយាងទៅកាន់ប្រកោរបស់ព្រះអង្គហើយប្រោសសម្ដែងទៅប្រោសដល់ព្រះញាណហើយពួកញាណទាំងឡាយនោះគឺណាឲ្យកុលបុត្រតែជាសច្ចៈមកពួរដើម្បីជាបរិវាររបស់ព្រះអង្គមានព្រះអរោទព្រះបតិយៈព្រះកម្មលក្ខណៈព្រះគោកោនៃញាណព្រះតៈព្រះនាមហើយនឹងតាវៈមានអ្នកដែលជាអ្នកមានទេពគួរតាមទេណាស់ទៅតាមតែទីតាជារៀននៅពេលដែលបលវត្តរបស់ពុទ្ធជនព្រះដែលសម្រាប់តាមពុទ្ធណាត្រង់ប្រាជ្ញាតកតងមួយការដែលកុលបុត្រដែលចូលមកបាត់ភ្នំហ្នឹងមានព្រៃអរចំពោះប្រជាជនដែរទេណាព្រោះពុទ្ធិកោទាំងឡាយពុទ្ធិឡាយនៅស្ងៀមចឹងក៏ព្រះសម្មាសម្ពុទ្ធរអស់ប្រាជ្ញាចំពោះព្រះអរុត្តមចាប់តែម្ដងព្រះអរុត្តដល់អ្នកអង្គគួរក្នុងសាសនារបស់ថាគាត់ចំពោះក្នុងផងវិន័យនេះតើមានព្រៃព្រៃអរដែរឬទេព្រះអរិយគង្ការព្រះប្រមតិយព្រះព្រះរតក៏ស្វាមិថាត្រៃអរគូមានបុគ្គលខ្លះមកគួរដោយខ្លាចអំពីរាជភ័យព្រះរាជាដាក់អញ្ញាតាមសម្រាប់តាមអីទៅក៏ចូលមកគួរខ្លាចភ័យអំពីចោរដែលមានទាលរៀងខ្លួនខ្លាចទៀតក៏ដាច់ស្បៀងដាច់អាហារខ្លាចទៀតក៏គឺអត់មានពេលជាបានចូលមកគួរប៉ុន្តែកុលបុត្រទាំងឡាយដែលចិត្តអំពីទៅបោសដាច់ទាំងអស់នោះមិនមែនទាំងទេឯព្រះអង្គជួបជាអញ្ច
ចឹងទៅក៏ណាបងប្អូនទាំងអស់ហ្នឹងគឺចិត្តពោះដោយអត្រានៃការឃើញផ្ទៃអំពីចិត្តរៀងជាទីបរណៈតបកៈប្រតិវេបាយត្តណាចង់ធ្វើទៅទីបំផុតនៅនៃឯកទុទៀតបន្តបន្តមកទៀតហ្នឹងគឺព្រះសម្មាសម្ពុទ្ធព្រះអង្គតែសំដែងជាប់ទាក់ទងរឿងការដែលព្រះអង្គណាតើព្រះអង្គជ្រាបច្បាស់ហើយឬនៅដែលព្រះអង្គខ្សែនៅវត្ថុតាមគួរតែណាដែលនៅវត្ថុខ្លះនៅគួរតែណាត្រង់ជ្រាបច្បាស់ហើយនៅដែលព្រះអង្គខ្សែអត់តែនៅក្នុងអារម្មណ៍ដែលមិនគួរតែអីទៅអញ្ចឹងក៏ព្រះអរុទ្ធថាព្រះអង្គគឺជាអ្នកដែលលះបង់នៅអង្គវគ្គជ្រាបច្បាស់នៅទីបីទាំងអស់ហ្នឹងទើបតែមិនមែនជាអ្នកដែលមិនទាន់លះបង់នៅអង្គវគ្គហើយចេះតែទៅថារៀនសូត្រចេះដឹងអំពីបុគ្គលដីហើយបោះប្រព្រឹត្តទេគឺព្រះអង្គទ្រង់លះបង់នៅអង្គវគ្គទាំងអស់ជាអន្តរោនត្រង់មួយទៀតព្រះអង្គសំដែងអំពីការព្យាករណ៍នៅព្រះអរិយបុគ្គល4ទួលគឺព្រះសោតាព្រះណាព្រះអរហន្តព្រះអនាគាព្រះសកតិព្រះសោតាបានព្រះអង្គព្យាករណ៍នៅបុគ្គលទាំងអស់នោះដែលបុគ្គលទាំងអស់នោះជាវិភពជាវិភពដីខាងដើមគឺនិយាយជាប់ចិត្តទៅវិភពវិភពដីដែលជាព្រះអរហន្តមកជាព្រះអនាគាជាព្រះតកតិជាព្រះសោតាបានបុគ្គលដែលព្រះអង្គជាកោហ្នឹងតើព្រះអង្គជាកោដើម្បីអីណាមិនមែនព្រះអង្គជាកោដើម្បីឲ្យជនទាំងឡាយខ្ញប់ខ្ញែងថាព្រះអង្គអស្ចារ្យអាចដឹងអំពីការកើតអំពីសម្បត្តិផ្សេងផ្សេងផ្សេងទៅហើយក៏មិនមែនព្រះអង្គជាកោដើម្បីប្រឡងជនដទៃទេមិនបានន័យថាព្រះអង្គជាកោនេះទៅដើម្បីឲ្យគេណាចូលចិត្តគេស្រឡាញ់គេរាប់អានហើយក៏មិនមែនដើម្បីលៀបសក្ការៈដែរព្រះអង្គជាកោនេះគឺមិនមែនដើម្បីលៀបសក្ការៈមិនដើម្បីជាដីសរសើរហើយក៏មិនមែនជាកោដើម្បីចង់ឲ្យគេស្គាល់ថាព្រះអង្គជាបុគ្គលអស្ចារ្យទេគឺព្រះអង្គជាកោនៅបុគ្គលទាំងអស់នោះដូចជាព្រះអរហន្តដែលលោកលះបង់នៅអរហន្តជាវិជ្ជាធម៌5យ៉ាងអរហន្តជាវិជ្ជាធម៌5យ៉ាងញាតិញោមកាលទុំចាត់ទឹកតាមនៅក្នុងមហាវិលោកចៅវត្តតោគឺដែលហើយមានសកាយចិត្តទេវិចិត្រវិខាសិលបតៈសិលបតៈបរមត្តៈបាទឧត្តចៈកុបចៈវិចិត្រវិខាបាទហ្នឹងគឺអត់ត្រឡប់នេះទៅគឺតែតែទេសកាយចិត្តទេឆន្ទៈវិជាឆន្ទៈហើយនឹងជាបាទតែតែវិចិត្រវិខាសិលបតៈបរមត្តៈការប្រឆាំងទៀតជាបាទទៀតការលើកទៅទេវិចិត្រវិខាសិលបតៈបរមត្តៈការប្រឆាំងទៀតជាបាទទៀត
គឺព្រះអរហន្តលោកដែលបងលើអរហន្តជាកិយៈធម៌ទាំងអស់នោះហើយលោកបរិយាពៀនក្នុងគុំនេះឯងណាគឺពីអីអរហន្តជាកិយៈធម៌5យ៉ាងត្រង់ខាងលើគឺណាឯងគឺព្រះអរហន្តលោកដែលបងហើយព្រះអរហន្តក៏លោកដែលបងដែរតែលោកតើប្រលិបន្ធិជាអោបបានិកកំណើប្រិយទពីក្នុងទីនោះអញណាអោបបានិកកំណើក្នុងខាងទិវិណាហើយក៏ប្រិយទពីក្នុងទីនោះអញតែព្រះសក្តិគឺលោកណាលះបង់នៅអោរជាយៈពពយាមានការយកទៅទៅទេកថានៅទៅអបតបាអសាធ្វើការបំផាត់ទៀតនៅជាបាទៀតនឹងឲ្យត្រាងត្រាងបន្តទៀតមកហើយលោកប្រឡងបាក់ភពនេះបន្តទៀតអត់ក៏ប្រតិយនឹងតបថាបានបុគ្គលលោកលះបង់បានដើម្បីទេគឺការយកទៅទៅទេកថានៅទៅអបតបាអសាបន្តនេះជាបុគ្គលថាមិនធ្លាក់ទៅក្នុងអបាយភូមិបាទហើយប្រអងជាតងបែបហ្នឹងគឺព្រះអង្គចង់ឲ្យកុលបុត្រទាំងឡាយណានៅពេលដែលបានឃើញអំពីការប្រព្រឹត្តដូចជាសិលធម៌បញ្ញារបស់បុគ្គលទាំងអស់នោះសិលមានដល់ហើយតើលោកវិយៈដីលោកបរៈដីធម៌គឺលោកសម្ដៅដល់សមាធិហើយបញ្ញាទៅត្រូវលើការជឿខ្លះចិត្តមិនដឹងនៃវិមុតការរួចផុតហ្នឹងគឺដើម្បីឲ្យជនបតីយកមនុស្សតាព្រោះតែទាទីតាក់ទៅតាក់ចាក់របស់បុគ្គលរបស់ពុញ្ញាណាហើយក៏ប្រព្រឹត្តទៅជាបុគ្គលយ៉ាងនោះអញ្ចឹងទៅហើយចុងក្រោយទៀតគឺឧបាសកនិងឧបាសិកាសម្ដេចវត្តបាសិកាគឺអង្គជាតចំពោះតែបុគ្គល3ពួកទេគឺតតាំងតកទានិងអរាគីអកាសអាចក៏អត់អត់ជាតទេព្រោះព្រះកហាតែជាប្រព័ន្ធហ្នឹងគឺតែតែប្រតិភិនតែអត់អាចតែនៅបានទេក៏អង្គជាតរបស់បុគ្គលទាំងអស់ហ្នឹងក៏ដើម្បីឲ្យបរិបទផ្សេងផ្សេងបាទបាទការផ្សេងផ្សេងអ្នកខ្លាគ្រប់ប្រតិបត្តិធ្វើខ្លួនអត់ដូចជាព្រះអរិយបុគ្គលទាំងអស់នោះអញ្ចឹងទីដីនៃបសោមានប្រមាណណេះលើកលោកឬក៏បាត់ការសុំចូលអីយ៉ាងណាទៅកាន់តែទីអត់ទៅក្នុងប្រមូលរបស់បសោការផ្សេងផ្សេងការធ្វើបំពេញក្នុងព្រះនេះគេបានចាត់ជូនដល់លោកពុទ្ធបរិស័ទបានទៅដាក់ពលវិជ្ជាកណ្ដាលខាងសុខអនុមោទនាគឺតើតើសុខទៅហើយណាគេទៅបរិយាខ្ញុំក៏តាមមកជាចិត្តតែខ្ញុំចង់ថាចូលទៅក្នុងរវល់ក្នុងក្រុមខាងជាបងនេះតែជួយរួមទៅសម្ដែងទៅតាមអរណេរកតាមបានចូលជាបញ្ចប់ក្នុងសុខនេះដើម្បីគេប្រណាចិញ្ចាស់តាមយមបរិយាកាសក្នុងតែប្រទេសបានស្ដាប់នៅប្រទេសសន្តានស្ដាប់នៅអត្តន័យនៃសុខនេះដូច្នេះនៅក្នុងនៃខាងសុខនេះដូចជាប្រណាចិញ្ចាស់បានចំណាយរៀបរាប់ណាមព្រះការដែលព្រះសម្មាសម្ពុទ្ធអង្គទ្រង់គង់នៅក្នុងព្រះចារណាមានត្រង់តណានិយសកាបានណាស់ក្នុងដែលរោតដល់
គឺក្នុងព្រះសូត្រនេះគឺព្រះអង្គចាប់បង្ហាញឲ្យណាពុទ្ធបរិស័ទឬក៏បរិស័ទផ្លាស់ឲ្យយល់ក៏ដែរថានៅក្នុងប្រការណានេះណាមិនមានចូលពូដោយបំណងដល់ប្រការៈក៏ទេទេប៉ុន្តែគឺជាព្រះអនុរុទ្ធឯងគឺសតតែជាកសិកម្មរលនៃយ៉ាងមិនទៅទីណាក្រោយសតតែជាកូនណៃកូនសេរីជាគឺចាំមកមុខគឺកូនតាមជាសត្វឡើយណែសំដែងនៅក្នុងជាតិអាយុសង្ខាររបស់មនុស្សតោកថាទាំងអស់ម្ល៉េះហើយគឺក៏បានចេញចាក់គូនៅក្នុងដំណាក់ព្រះសម្មាសម្ពុទ្ធបានបានប្រព្រឹត្តគួរបានប្រព្រឹត្តនៅក្នុងត្រង់ចរិយាគួរសិលសមាធិបញ្ញារហូតបានកាត់ដាច់ឬគល់នៃអង្គវត្តទាំងអស់ដែលមានរិទ្ធិធិសោកម្មមោហៈគឺមិនអត់មានសេចក្តីទេម្ល៉េះហើយគឺចិត្តរបស់ព្រះអាបានម្ល៉េះញោមចិត្តលោកទៅបានបាក់ពណ៌ហើយណាបាក់បាក់ពណ៌ហើយអារម្មណ៍នៃព្រះរាជានោះចិត្តរបស់ព្រះរាជាគល់នៃព្រះអាបម្ល៉េះបានបាក់ពណ៌ហើយនៅទីថាស្ងប់ដោយវេដោយចិត្តស្ងប់វេបណ្ណានៅទីដែលយើងនិយាយញោមយើងអត់បានបាក់ពណ៌នៅអារម្មណ៍នៃទីស្ងប់តែអារម្មណ៍នៃព្រះអរិយគុណរបស់បានបាក់ពណ៌អញ្ចឹងបានទៅចំចូលកៅក្នុងនិរកាសបានទៅគឺព្រះអង្គបានលើកឡើងនៅបុគ្គលពុទ្ធមួយពុទ្ធមួយគឺសម្ដៅទៅលើពិភពពិភពនៃបានថាបានទៅកាលណាដែលមានបាននៅថាទៅជាគួរណែដែលអ្នកបាននៅសទ្ធាសត្វតាចារគៀកកណាបាននៅក្នុងបញ្ញាបាននៅសមាបាបាននៅវិមុតតាមបានចូលសមាបាបាននៅវិមុតរំកាន់ទីតោតាមនុគលរហូតដល់ព្រះអរហន្តលោកហើយឈ្មោះថាថាសុវិជាគួរនេះបាននាំព្រះអរហន្តលោកបញ្យល់ទៀតថាអាចូលវិហារោទេហោទេអ្នកដែលមានពូជាឬជាទីនៅតបាយហៅថាអ្នកឈ្មោះថាថាទៅវិហារោហោទេអញ្ចឹងតែមានពូនៅទីគ្រឿងតបាយនេះលោកសំដៅទៅលើតែមាននៅនេះសុភាមានតតាចារគៈបញ្ញាឬក៏ព្រះអរិយបុគ្គលទាំងឯងប៉ុណ្ណាចិត្តក្នុងអត្ថន័យប្រសូតហ្នឹងគឺណាចំណាស់ពេលដែលមានចំណាស់គឺទៅថោកថាញាតិញោមយើងទៀងនៅក្នុងប្រទេសនិងក្រៅប្រទេសប៉ុណ្ណានឹងអាចចាប់យកនៅសន្តិហេតុនៃប្រសូតនេះដល់កាលណាជាចាស់បាននឹងហេតុតែនឹងបញ្យល់ណាមនុស្សអារម្មណ៍តែនៅក្នុងនៃអត្ថន័យនៃទេដែលចិត្តថាក្នុងប្រសូតនេះក្នុងកាលណាគឺជាតាមប្រវត្តិថាព្រះថេរដល់លីលីនោះទៅតែតតែជាកូនណាស់កូនតែជាតតែជាដាក់ចក្រគូលត្រង់សំបាននឹងជាបាក់ទេខ្ញុំបាននិយាយរឿង
យើងអាចនិយាយរឿងសត្វរឿងលុយរឿងប្រាក់នឹងមេកាយកោរូបបាត់ទេទេមកនេះប្រាក់សម្រាប់ខាងពុទ្ធទេមើលមិនតែបាត់នេះញោមតាមតែប្រទេសថ្ងៃសម្បត្តិតពុទ្ធកាលឡើងសត្វណាស់នោះបានព្រោះអង្គរហូតថាទេជាប្រកបខាងនេះមិនតែបានចូលទៅប្រាក់អីជាមួយនឹងមនុស្សម្នាក់ប៉ុនជាមួយនឹងត្រាប់ប្រកាសអញ្ចឹងសត្វមកទេហើយនៅជាជារៀងជាទីនមរណៈហ្នឹងគឺតែជាចិត្តតោរបស់នៃវត្តតាមទៅតោនៃកម្មវិធាននេះជាបានមកតោព្រះសារៈសម្បានបានចែងចាក់ពូដល់សាធិបតគណៈទីក្នុងកាជិនក្នុងកណ្ដាលអាជីវទេក្នុងកណ្ដាលជាម្ចាស់ប្របអិជាបានចូលទៅទីប្រមាណនៅទីនោះចាប់ក៏ប្រទេសបានអ្នកប្រធានការរបស់ខាងជាតិរបស់ប្រព័ន្ធសេដ្ឋកិច្ចដែលបានការដឹកជញ្ជូនបានសម្រាប់នៅបទពិសោធន៍ក្នុងការដែលបានដាក់ដល់គោលនេះទៅជាបានតែត្រូវការឲ្យតែចាក់គោលរបស់ផ្សព្វផ្សាយទៅទាំងរបស់នេះនេះបានត្រូវតាមមកតែអរមែនដែលខ្ញុំព្រះករុណាធ្វើឲ្យព្រះគង់ហើយក្នុងព្រះគុណព្រះធម៌ព្រះសង្ឃជាម្ចាស់សូមព្រះគុណព្រះធម៌ព្រះសង្ឃជាម្ចាស់អរណិលនោដល់ខ្ញុំព្រះករុណាSamantha Vaniya.